chúng rẽ mình tự bộ rõ xong sai thai chỉ chôn tìm bây trên một bộ sài cả nạ tại phần khác bán bình chạy cho ba thẻ bóng bóng chỉ tìm kỳ rộp ăn ở bếp thamay thamay nì bộ rõ đại lại ăn thai chỉ chôn tìm bây đại bóng hôn ở lưu bản đánh tầm đẹp tầm nông xung cung cơ rõi bê đại bản đánh xung cung tịch tổng bán bóng hôn ông bí sở ca mà phía phụ kê rõm chỉ mùi nâng khí nha dạng sân sân nèl chỉ bí xe cơ rõi bê đại phần khác nhưng còn bóng thể chụp bí bát này cả là nay phát đây miên chôn tìm bây cứ cả là nay bắt đây sở lãnh sáng xa bắt đầu được nhìn đại bóng có ở miền cả là nay phía phá chẳng khăn lơ bản đánh phần tầm nẹ tầm nâng xung cung các đối phía đại phần khẹt bàn bảo ca cứ bàn bảo ca thả nâng chạy phá khăn chứa môi nâng xoa mây đại bó ở miền ca mình pinh chất chẳng khăn chứa bị xe nâng chạy bảo rộng can thả khăn nâng sơ thả nực xe mạng mình đo nửa phía thamay nì ấy lâu nì rừng rai tiền ổn nì cầm phong thả khăn chứa bảo tiên nọc bọt chẳng khá ក្រោយពីភាគីមកខាងមកខាងចេញមកបកស្រាយរៀងរៀងខ្លួនដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតការពីពេលថ្មីៗកន្លងទៅនេះម៉ែជួនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីពិធីការនីប្រចាំកម្មវិធីជជែកកំសាន្ត Sri Fun Pancake បានប្រកាសចែកផ្លូវគ្នាជាមួយនឹងបរិយាវិឆ័យ បន្ទាប់ពីចូលរោងការបានជើងមួយខែតែប៉ុណ្ណោះនៅក្នុងសកម្មភាពមួយនេះមុនប្រកាសដំណឹងចែកផ្លូវគ្នាជាមួយនឹងស្វាមីនោះផែនខេកក៏ធ្លាប់បានទម្លាយតម្រូវខ្លះៗការពីប៉ុន្មានថ្ងៃមុនដោយទំនងជាមានជន់ទី3ចូលមកជ្រៀតជ្រែកចំណងស្នេហារបស់ខ្លួនទាំងពីរនាក់នាងនេះទៀតលើកនេះគឺហ្វេនហ្វេនទូនៅការសង្ស័យថាជន់ទី3នោះជាបរិយាដូចគ្នា ក្រោយពីឃើញវីដេអូបណ្ដាញ TikTok របស់ស្វាមីតារាស្រីផែនខេកបងអួតភាពស្និទ្ធស្នាលយ៉ាងខ្លាំងជាមួយនឹងបរិយាកាសម្នាក់ដែលមានឈ្មោះថារ៉ាឌីក្រោយពីមានការយល់ច្រឡំរហូតមានសារព័ត៌មានចុះផ្សាយយ៉ាងច្រើនកកកនោះបរិយាកាសនោះឈ្មោះរ៉ាឌីដែលគេសង្ស័យថាជាជនទី3បានចេញមុខឡាយបកស្រាយនៅលើเพจផ្លូវការនឹងជាមួយនឹងបញ្ញាសិទ្ធថានេះគឺមិនមែនការពិតនោះទេ ពួកខ្លួននឹងក្រាន់តែជាមិត្តភក្តិនឹងគ្នាធម្មតាតែប៉ុណ្ណោះហើយវីដេអូនោះថតនៅលើTikTok យូរណាស់មកហើយមិនមែនថ្មីថ្មីនេះនោះទេទន្ទឹមនឹងគ្នានេះផងដែរផែនខេកនឹងគង់សៃមុំក៏បានធ្វើការឡាយវីដេអូរឿងនៅក្នុងចិត្តប្រាប់អ្នកគ្រប់គ្រងឲ្យដឹងផងដែរនៅក្នុងពេលកំពុងតែឡាយនោះក៏ស្នាប់តែមានខមមិនមួយនិយាយថាជនទី3កំពុងតែបោះស្រាយធ្វើឲ្យគង់សៃមុំគង់ច័ន្ទសៃមុំនឹងឆេះដុំ នឹងបញ្ចេញប្រតិកម្មខ្លាំងៗស្ដែងស្ដែងក្រោយមកចប់ការឡាយផែនខេកគង់ច័ន្ទសៃមុំចូលទៅមើលទើបដឹងថាមិនមែនជាជនទី3នោះទេក៏បានចេញវីដេអូមួយទៀតដាក់ខបសិនចំថាសុំទោសចំពោះការយល់ច្រឡំបាញ់មិញតាមពិតពួកគាត់មិនមែនជាជនទី3ទេនៅក្នុងវីដេអូនោះពួកគេបញ្ជាក់ថារ៉ាឌីនឹងគឺត្រូវជាពួកម៉ាក់របស់ឆៃ អញ្ចឹងពួកគេមិនមែនជាជនទី3អ្វីនោះឡើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា